សួស្តីអ្នកទាំងអស់គ្នាជួបជាមួយនឹងខ្ញុំបាទ Channel សំចម្រើនជាបន្តរៀងរាល់ថ្ងៃអង្គារស្តីពី Microsoft Word 2010ហើយថ្ងៃនេះខ្ញុំលើកយកចំណុចមួយដែលពិសេសសម្រាប់បងប្អូននៅក្នុងការប្រកបការងារក្នុងអាជីវកម្មអញ្ចឹងដើម្បីបង្កើនការងារអាជីវកម្មរបស់លោកអ្នកកាន់តែប្រសើរឡើងដើម្បី record នោះលោកអ្នកត្រូវរៀបចំជា invoice អញ្ចឹង invoice មានសារៈសំខាន់សម្រាប់លោកអ្នកនៅក្នុងការបំពេញចន្លោះតាក់ទងជាមួយនឹងអាជីវកម្មរបស់លោកអ្នកនៅថ្ងៃនេះខ្ញុំនឹងបង្ហាញលោកអ្នកពីរបៀបធ្វើ invoice អញ្ចឹង invoice ដែលយើងចង់ធ្វើគឺត្រូវតែមាន logo ឬក៏មានជាតារាងឬក៏យើងចង់ដាក់ខ្លួនសារខ្លះនៅក្នុងនោះយើងរៀបចំតាមនីតិវិធីអញ្ចឹងពេលនេះគឺរៀបចំចូលយើង insert រូបភាពមកខ្ញុំចង់ insert រូបភាពតាក់ទងជាមួយនឹងអាជីវកម្មមួយនេះអញ្ចឹងចូលទៅរករូបភាពlogo và logo nhờ logo này ok edit logo nâng máu tiền này rụp hiếp edit đã in front of tịch và chẳng enter với tịch màu nằm bởi ai cursor thì lại chập cảo rút dương chập làm edit mà thầy thử mệnh cho nên khăn này làm xa អក្សរអីសេជាជាភាសាខ្មែរឬក៏យើងអាច copy ពីក្នុង invoice នៃគំរូនេះដែរនេះខ្ញុំ copy មកលឿនបាទនេះគំរូជីពីតែដូប៉ុនអក្សរដាក់ពណ៌ខៀវជាបែបនាំមកគេមើលតាមគំរូនេះគឺវាយវាតបាត់ copy ផាលៀងមានកម្រៀបឆ្ងាយនៅសេរី paragraph ឲ្យទៅជាដាក់ line នេះ0 line នេះដាក់ថា single អូខេចិត្តតិចហើយតិចហើយហើយបន្តទៀតនេះសាយដ្ឋានជាភាសាអង់គ្លេសមកតទៀតលេខទូរស័ព្ទcopy តែម្ដងទៅដោយសារតែយើងនេះវាយើងអត់តន់មានអត្តបទទេចឹងទៅនេះទៅយើងត្រូវអត់តន់មានអត្តបទយើងត្រូវវាយអត្តបទនឹងបញ្ចូល spacing ទៅ0 0ដែរមួយទៀតដេតអូខេយកដេតមកមុនពីមកយើងអត់មានតែលើកាលបច្ឆេទទៀត in number ហើយចាំសេរីក្រោយទៀតមកណាហើយមួយទៀត client number ពីទៀត client phone number client name client phone number
chăm nó cho đá là thả invoice đã cục tọt bì máu bị cảm vì nó nè insert table là cái này miền cầm rù chia mỗi bì bảy bốn pram hay pram rô pram cả lần đấy chẳng như chỗ insert the table bì bốn mỗi anh ấy dùng pram mỗi máu và này item item này description description này quantity quantity unit price unit price tầm lại được tầm lại riêng นี่จำนวนจำนวนเรียให้หนึ่ง amount amount มากำหนดในจำกระดาลลานกระดาลให้ไอทัมเบียงตัวเตะจำนวนมวยยาปีใบบุญปรางบุญยังเต๋อและนี่ไอเมื่อบางmerge វា right click ចូល merge ហើយនេះដាក់ total total ចុច2បាទនេះចំនួនសរុបនឹងទៅ skin quality ដាក់ description ហើយនេះទីទៅ amount បាទនេះងាយស្រួលហើយដូរពណ៌ដាក់ពណ៌នេះទាំងអស់ตักบักตังอ๋อไอ้สรุลไอ้ buyer seller buyer and seller นี่ buyer seller ដាក់ buyer មក buyer seller ដក clear តិចមកรู้จึงรองเกิลตะขังนี่ขังสดำอันลายขังสดำไปตอดกราวมือทิศก็จึงอันลายขังสดำได้เตรมเอาไปเอาเถอะยึงอันลายขังเชวงบิงรู้ก็จึงดั่งโน้ตแต่ในทางกราวนี้เนี่ยคือมีนนี่วันที่ no return คือมีนไอ้นี้ยังคุปปี้มาดั่งโจ้ตะขนมนั้นกับบ้านใดบ้านโอเคสำหรับตรงเนี้ยไอ้จองถือไอ้จองเอดิตนี่บ่ถ่ายอีกก็อาจกําลังเลือเต้าไอ้ปานนี้จะการได้ยังก็ถ้าอาจสํารวมสําหรับการประกอบระบบชีวกรรมของลูกเนี้ยยังอาจปริ้นบานนี่สระกลายนี่ติมาได้ไปแต่ช่วยแต่สดําคัดแต่สดําติបាទរៀងសំរុំបន្តិចប៉ណ្ណេះអញ្ចឹង
លោកអ្នកអាចបាន invoice ដែលជាការស្រេចសម្រាប់ការប្រើប្រាស់នៅក្នុងលក្ខណៈផ្ទាល់ខ្លួននៅក្នុងអាជីវកម្មរបស់លោកអ្នកងាយស្រួលណាងាយស្រួលមែនតើក្នុងការបង្កើតហើយវិធីសាស្ត្រមួយទៀតដែលលោកអ្នកអាចយកបាននោះលោកអ្នកអាចដូចជាមាននៅក្នុង Excel មាននៅក្នុង Excel ហើយខ្ញុំដាក់ចូលនៅក្នុង page មាននៅក្នុង Excel លោកអ្នកក៏អាចប្រើប្រាស់កម្មវិធី sheet នៅក្នុង invoice របស់លោកអ្នកអាចប្រើវិធីសាស្ត្រមួយទៀតធ្វើនៅក្នុង Excel រៀននៅក្នុង Excel បែបនេះហើយអាចប្រើប្រាស់នៅក្នុង Microsoft Word ជាលក្ខណៈមានន័យថាយើងប្រើ Microsoft ទម្រង់នៃ Excel នៅក្នុង Microsoft Word អញ្ចឹងយើង select ទៅលើចំនួនទិន្នន័យកន្លែងដែលយើងចង់ select ប៉ណ្ណេះមកណាចង់យកទៅដាក់នៅក្នុង Word នេះ select ប៉ុណ្ណឹងហើយ copy ចុចពាក្យ copy ហើយចូលទៅក្នុង Word លោកអ្នកចូលទៅក្នុងនេះមកណាចូលទៅក្នុង Word យើងអត់ចុចទៅលើ path ភ្លាមឬក៏ control V ភ្លាមទេយើងចុចទៅលើប៊ូតុងត្រង់ចំណុចនេះ path ហើយជ្រើសរើសពាក្យថា path special បាទត្រង់ path special លោកអ្នកជ្រើសរើសយក Microsoft Excel worksheet active រួចហើយចុច OK យើងបានទម្រង់ដែលជាលក្ខណៈទម្រង់នៃ file Excel ដែលយើងអាចយកមកប្រើនៅក្នុង Microsoft Word អញ្ចឹងទម្រង់នេះយើងអាច edit បានយើងអាចឲ្យបាននេះ select មកយើងអាច edit បានតិចទៀតមកណាសំរុំដែលគិតថាអាចយកមកប្រើប្រាស់បានទៅលើទាញតាមនឹងមកតាមគំរូដែលយើងចង់បានអញ្ចឹងពេលនេះគឺយើងបានលក្ខណៈនៃ invoice ដែលមានទម្រង់ជាលក្ខណៈនៅក្នុង Excel យើងចង់ edit ចង់កែយើងដាប់ទៅ click លើផ្ទៃនឹងមកនេះចុច select មួយវាចេញចំណុចនេះចំណុចនេះរួចហើយដាប់ទៅ click វានឹងបង្ហាញនៃទម្រង់ Excel អញ្ចឹងយើង edit យើង edit យើងជួយផ្សេងផ្សេងយើងអាចវាបញ្ចូលទិន្នន័យដែលយើងចង់បានឧទាហរណ៍ថា unit price unit price ឬក៏អីផ្សេងផ្សេងយើងអាចបញ្ចូលទិន្នន័យបាននៅក្នុងជាលក្ខណៈទម្រង់នៃ Excel នេះចំនួនប្រហែល2ថា unit price $50 amount ម៉ាម៉ាអីហើយរូបមន្តក៏មានដែរ amount ស្មើយើងអាចដាក់រូបមន្តហ្នឹងតែម្ដងនេះចំណុចនេះគុណជាមួយនឹងចំណុចនេះអូខេហើយ enter មក $100ហ្នឹងធ្វើចឹងរហូតអូគណនីដូច Excel មានន័យថាជាយក Excel មកប្រើនៅក្នុងហ្នឹងតែម្ដងនេះ3នេះ60មួយនេះ70នេះ3នេះ80ហើយមកដាក់រូបមន្តសាំសាំនេះមកបិទវងកញ្ចក់មកវិញ enter សរុប730ជីនវ៉ៃរួចយើងចុចលើផ្ទៃដតៃផ្សេងមកនេះនេះជា invoice ដែលមានលក្ខណៈរូបមន្តងាយស្រួលយើងមិនចាំបាច់បូកបើយើងធ្វើនៅក្នុង Word សិតនេះដូចនៅក្នុង Word នេះគឺយើងត្រូវបញ្ចូលហើយយើងគណនាដោយដៃផ្សេងតែបើយើងប្រើវិធីសាស្ត្រនេះជា special path ពី Excel មកគឺយើងអាចយកមកប្រើបានងាយស្រួល edit ដល់តែចង់ edit សូមបញ្ជាក់ម្ដងទៀតចង់ edit តែបែរ click នេះឧទាហរណ៍ date ថ្ងៃហ្នឹងថ្ងៃអីថ្ងៃនឹងថ្ងៃ10ថ្ងៃ07 11ដាក់2017អញ្ចឹងតើលុបនេះ enter មកនេះ invoice លេខប្រមាណយើងមានលេខ invoice យើង enter មកណាមានលេខ invoice មានអីអញ្ចឹងតើឲ្យខ្លះ name editហើយចំនួនម៉ានយើងគុណមកអូតូបន្តិចរូបមន្តមានស្រាប់អញ្ចឹងងាយស្រួលសម្រាប់បងប្អូនក្នុងការប្រើប្រាស់បើសិនជាយើងប្រើជាវាលក្ខណៈនៃ special path invoice ពីក្នុង Excel ចូលមកក្នុង Microsoft Word អញ្ចឹងយើងអាចប្រើវិធីសាស្ត្រនេះហើយបិទមកវិញមកនេះ
ពេលនឹងលោតមកលក្ខណៈធម្មតាអញ្ចឹងយើងអាចព្រីនបានណាអូខេអរគុណច្រើនចំពោះការតាមដានទស្សនាវីដេអូមេរៀនតាក់ទងជាមួយនឹង Microsoft Word 2010ហើយលោកអ្នកតែងតែជួបនឹងកម្មវិធីនៃ Microsoft Word ជារៀងរាល់ថ្ងៃអង្គារបាទសូមអរគុណ